Marco Polo អ្នកដើរផ្សងព្រេងពីអឺរ៉ុបទៅដល់អាស៊ី Marco Polo ជាអ្នកធ្វើដំណើរផ្សងព្រេងជនជាតិអ៊ីតាលីដែលបានមកដល់ដែនដីបូព៌ានិងបាននៅបម្រើស្ដេចគូបឡាយខានក្នុងប្រទេសចិនអស់រយៈពេលជាង20ឆ្នាំអត្ថបទសំណេររបស់គាត់ដែលពិពណ៌នាអំពីកំណត់ហេតុនៃការធ្វើដំណើរនេះត្រូវបានគេចោទប្រកាន់ថាជាកំណត់ត្រាដែលសរសេរទៅតាមក្តីស្រមើស្រមៃរបស់ខ្លួនដោយបំភ្លឺហួសពីការពិតរហូតទាល់តែមិនអាចជឿទៅបានប៉ុន្តែទោះជាយ៉ាងណាក៏ដោយ Marco Polo ត្រូវបានគេឲ្យឈ្មោះថាជាអ្នកបានតភ្ជាប់រវាងលោកខាងលិចនិងលោកខាងកើតបញ្ចូលរួមគ្នានិងជាកម្លាំងបណ្ដាលចិត្តមួយដល់បរិសអ្នកដើរផ្សងព្រេងតាមផ្លូវទឹកសកលក្រោយដូចជា Christophe Colomb ដែលបានធ្វើដំណើរឆ្ពោះទៅកាន់ដែនដីតំបន់បស្ចិមដើម្បីស្វែងរកកេរ្តិ៍ឈ្មោះនិងលាភសក្ការៈ Marco Polo គឺជាកូនប្រុសរបស់ Nico Polo ជាឪពុកនិងជាក្មួយរបស់ Marcello អ្នកជំនួញដែលមានទ្រព្យសម្បត្តិស្ដុកស្តម្ភនិងជាអ្នកស្វែងរកលាភតាមដំណើរផ្សងព្រេងផងដែរពួកគេធ្វើដំណើរទៅកាន់សមុទ្រខ្មៅដើម្បីធ្វើជំនួញលុះរហូតដល់គ្រិស្តសករាជ1260នៅតាមផ្លូវវិលត្រឡប់មកកាន់វេនូសដែលជាស្រុកកំណើតនោះក៏មានសង្គ្រាមកើតឡើងទើបពួកគេសម្រេចចិត្តនាំគណៈទូតធ្វើដំណើរទៅកាន់ប្រទេសឥណ្ឌាដោយឆ្លងកាត់ដែនដីស៊ូម៉ាត្រារួចបន្តដំណើរទៅកាន់ព្រះរាជដំណាក់របស់ព្រះចៅគូបឡាយខាននៅទីក្រុងប៉េកាំងនៃប្រទេសចិនពេលទៅដល់ប៉េកាំងព្រះចៅគូបឡាយខានក៏ទទួលស្វាគមន៍យ៉ាងកក់ក្ដៅបំផុតព្រមទាំងបានសំណូមពរឲ្យក្រុមអ្នកដំណើរឲ្យបញ្ជូនសាសនទូតមកប្រទេសចិនចំនួន100នាក់ដើម្បីជួយជ្រោមជ្រែងនិងផ្លាស់ប្ដូរចំណេះដឹងខាងវិទ្យាសាស្ត្រសាសនានិងមុខវិជ្ជាដទៃផ្សេងទៀតក្រោយពេលដែលឪពុកធ្វើដំណើរត្រឡប់មកដល់វេនូសដឹងថាភរិយាស្លាប់ទើបនាំ Marco Polo ចេញដំណើរទៅទីក្រុងប៉េកាំងដោយមានបុព្វជិត2នាក់រួមដំណើរទៅជាមួយផងដែរពួកគេធ្វើដំណើរកាត់តាមទីក្រុងសេរូសាឡឹមដើម្បីចូលមកយកប្រេងចង្គៀងដ៏ស័ក្តិសិទ្ធិនិងសារលិខិតពីទូតរបស់សម្ដេចប៉ាបអង្គថ្មីទៅថ្វាយព្រះចៅគូបឡាយខានរួចធ្វើដំណើរឆ្លងកាត់ប្រទេសពាក់ហើយចេះតែបន្តដំណើរទៅតាមទិសខាងត្បូងឆ្ពោះទៅកាន់ខ្ពង់រាបខាស្កាឆ្លងកាត់ភ្នំនិងវាលខ្សាច់គូប៊ីរហូតមកដល់ទីក្រុងប៉េកាំងនៅក្នុងគ្រិស្តសករាជ1276ការធ្វើដំណើរលើកនេះត្រូវចំណាយពេលអស់ជិត3ឆ្នាំកន្លះ Marco Polo បានកត់ត្រារឿងរ៉ាវផ្សេងៗទាំងអស់ដែលខ្លួនបានជួបប្រទះដូចជារឿងតាក់ទងនឹងទីក្រុងបាកដាតមណ្ឌលពាណិជ្ជកម្មជនជាតិអារ៉ាប់ការធ្វើដំណើរឆ្លងកាត់ជ្រលងភ្នំ Hindukush និងវាលសមុទ្រខ្សាច់ដ៏ធំល្វឹងល្វើយដែលមានកម្ដៅក្តៅស្ទើរឆេះជាដើមពេលទៅដល់ទីក្រុងប៉េកាំងយុវជន Marco Polo បានទទួលភារកិច្ចបម្រើកិច្ចការនៅក្នុងព្រះរាជដំណាក់ស្ដេចគូបឡាយខានអស់រយៈពេលយ៉ាងយូររហូតទទួលបានតំណែងកាន់តែខ្ពស់ឡើងទៅតាមពេលវេលាគេរៀនចេះពីភាសាម៉ុងហ្គោលបានយ៉ាងល្អទទួលបេសកកម្មទៅដល់តំបន់ឆ្ងាយៗនៃអាណាចក្រនិងតែងសម្រេចបានជោគជ័យជាប្រចាំទើបគេបានឡើងតំណែងជាលោកម្ចាស់តំណាងដែនដីនៅតាមតំបន់សំខាន់ៗដូចជាការ៉ាកូរ៉ាប់ដែនដីម៉ុងហ្គូលីមណ្ឌលយូណានប្រទេសភូមានិងឥណ្ឌាភាគខាងត្បូង Marco Polo ក៏ទទួលព្រះរាជទានពីព្រះមហាក្សត្រឲ្យឡើងឋានៈជានាយរងសេនាធិការយោធាដែលមានសិទ្ធិពេញលេញក្នុងការគ្រប់គ្រងកម្លាំងទ័ពមួយផ្នែករបស់ព្រះចៅគូបឡាយខានក្នុងកំឡុងពេលទទួលភារកិច្ចនៅបម្រើព្រះចៅគូបឡាយខាននៅ Marco Polo បានសុំព្រះរាជានុញ្ញាតត្រឡប់ទៅស្រុកកំណើតវិញជាច្រើនលើកច្រើនសារប៉ុន្តែព្រះអង្គដែលមានវ័យចាស់ជរាទៅហើយទ្រង់បានបដិសេធជារឿងរហូតលុះដល់ពេលព្រះរាជបុត្រអ៊ីឡាខានបានរៀបអភិសេកជាមួយបុត្រីរបស់ព្រះអង្គរួចហើយទើបព្រះចៅគូបឡាយខានទ្រង់អនុញ្ញាតឲ្យ Marco Polo ធ្វើដំណើរសារជាថ្មីក្នុងឋានៈជាអង្គរៈជូនដំណើរព្រះរាជធីតាទៅកាន់ប្រទេសពាក់កងទ័ពជើងទឹករបស់ Marco Polo បានធ្វើដំណើរចេញពីនគរចិនឆ្ពោះទៅកាន់ទិសអាគ្នេយ៍ហើយក៏បានជួបស្គាល់ប្រទេសជប៉ុននៅពេលនោះផងដែរក្រោយមកទៀតគេក៏បានបន្តដំណើរទៅទិសខាងត្បូងឆ្លងសមុទ្រចិនខាងត្បូងទៅដល់ឈូងសមុទ្រឥណ្ឌូចិននិងកោះជ្វាដែលគេបានឃើញសត្វរមាសជាលើកដំបូងនៅទីនោះ
ជីវិតដ៏លំបាកនៅក្នុងមន្ទីរឃុំឃាំងធ្វើឲ្យម៉ាកូប៉ូឡូកើតក្តីស្រងេះស្រងោចនឹករលឹកដល់ស្រុកកំណើតជាខ្លាំងដើម្បីបន្លប់ក្តីទុកម៉ងសៅទាំងឡាយគេក៏យកពេលទំនេររៀបរាប់រឿងរ៉ាវការធ្វើដំណើររបស់ខ្លួនឲ្យមិត្តភ័ក្តិដែលជាប់ឃុំឃាំងជាមួយគ្នាឈ្មោះ Rostiziano ដែលជាអ្នកនិពន្ធប្រឡោមលោកផ្នែកមនោសញ្ចេតនាបានស្ដាប់ធ្វើឲ្យគេមានគំនិតនាំយករឿងរ៉ាវទាំងអស់នោះមកសរសេរជាសៀវភៅនៅពេលក្រោយមកទៀតនៅគ្រិស្តសករាជ1299 ម៉ាកូប៉ូឡូត្រូវបានគេដោះលែងឲ្យមានសេរីភាពឡើងវិញប៉ុន្តែគ្មានកំណត់ត្រាណាច្បាស់លាស់ដែលបញ្ជាក់ពីដំណើរជីវិតរបស់គេនៅពេលក្រោយថានឹងទៅជាយ៉ាងណានោះទេគេគ្រាន់តែដឹងថាម៉ាកូប៉ូឡូចាប់ផ្ដើមធ្វើចំនួនសារជាថ្មីម្ដងទៀតរៀបការមានកូនស្រី3នាក់និងក្រោយពីស្លាប់ទៅគេក៏បានបន្សល់កេរ្តិ៍អាករនិងដីធ្លីជាច្រើនទុកជាមរតកដល់កូនទាំងអស់របស់ខ្លួនប្រយោគចុងក្រោយរបស់ម៉ាកូប៉ូឡូដែលត្រូវបានគេចងចាំទុកនោះគឺខ្ញុំមិនបាននិយាយសាច់រឿងពាក់កណ្ដាលជីវិតទៀតឲ្យនរណាស្ដាប់នោះទេព្រោះខ្ញុំដឹងថាគេនឹងមិនជឿខ្ញុំនោះឡើយដោយសារតែខ្លួនបានធ្វើដំណើរផ្សងព្រេងដ៏ច្រើនមកធ្វើឲ្យម៉ាកូប៉ូឡូមានជំនឿថាខ្លួនគឺជាអ្នកដែលបានឃើញអ្វីៗលើโลกច្រើនជាងគេទើបគេបានសរសេរសៀវភៅមួយមានឈ្មោះថា Description of the World មានន័យថាសេចក្តីអធិប្បាយអំពីពិភពលោកក្នុងគោលបំណងចង់ឲ្យអ្នកដទៃបានយកចំណេះដឹងដែលខ្លួនបានដឹងតាមរយៈការធ្វើដំណើរជុំវិញពិភពលោកនោះទៅប្រើប្រាស់ដោយប្រមូលផ្ដុំព័ត៌មានទាំងអស់ដែលខ្លួនបានជួបប្រទះដោយផ្ទាល់មករួមបញ្ចូលនឹងរឿងរ៉ាវដែលខ្លួនបានលើគេនិយាយម៉ាកូប៉ូឡូធ្វើកំណត់ត្រាដែលតាក់ទងទៅនឹងរូបរាងរបស់ផែនដីសត្វរុក្ខជាតិវត្ថុច្នៃប្រឌិតប្រពៃណីទំនៀមទម្លាប់របបគ្រប់គ្រងនិងសាសនាតាមប្រទេសនីមួយៗដែលខ្លួនធ្លាប់បានឆ្លងកាត់រឿងរ៉ាវទាំងអស់នេះពោរពេញទៅដោយភាពអស្ចារ្យចម្លែកជាច្រើនដែលខ្លួនមិនហ៊ានយកមកពិពណ៌នាឲ្យអស់នោះទេព្រោះខ្លាចគេចោទប្រកាន់ថាជាអ្នករវើរវាយបោកប្រាស់ប៉ុន្តែក្នុងពេលបច្ចុប្បន្ននេះរឿងទាំងនោះត្រូវគេចាត់ទុកថាជារឿងធម្មតាពុំមានអ្វីគួរឲ្យចាប់អារម្មណ៍ទៅហើយដូចជាថ្មនិងវត្ថុរាវដែលអាចបង្កាត់ភ្លើងបានដែលសពថ្ងៃនេះជាធ្យូងថ្មនិងប្រេងជាដើមចំណែករឿងប្លែកចម្លែកផ្សេងទៀតគាត់បានយកមកអះអាងដូចជាមនុស្សស៊ីមនុស្សនៅលើប្រជុំកោះស៊ូម៉ាត្រាពួកកុលសម្ព័ន្ធមានកន្ទុយមហាកំពែងចិនដ៏អស្ចារ្យនិងការទម្លាប់ផឹកទឹកតែមួយចិបរបស់ជនជាតិជប៉ុនបែរទៅជារឿងពុំគួរឲ្យជឿសម្រាប់មនុស្សភាគច្រើនធ្វើឲ្យសៀវភៅរបស់គេคล้ายទៅជាប្រភេទសៀវភៅដែលគ្រាន់តែសរសេរសម្រាប់អានលេងពញាក់ពីអារម្មណ៍សងព្រេងរបស់ក្មេងៗជំទង់ដែលតាមពិតវាគួរតែជាសៀវភៅដែលមានតម្លៃខាងផ្ដល់ចំណេះដឹងសោះនោះព្រឹត្តិការណ៍សំខាន់ម៉ាកូប៉ូឡូកើតនៅថ្ងៃទី15ខែកញ្ញា គ្រិស្តសករាជ1254 នៅគ្រិស្តសករាជ1271គេធ្វើដំណើរទៅកាន់នគរចិនជាមួយនឹងលោកឪពុកនៅអាយុ17ឆ្នាំនៅគ្រិស្តសករាជ1274ធ្វើជាអ្នកបម្រើស្ដេចគូបឡៃខាននៅអាយុ20ឆ្នាំដល់21ឆ្នាំគេត្រឡប់មកស្រុកកំណើតនៅគ្រិស្តសករាជ1295គេត្រូវបានចាប់ជាឆ្លើយសឹកនៅគ្រិស្តសករាជ1297បន្ទាប់មកក៏និទានរឿងអំពីដំណើរផ្សងព្រេងរបស់ខ្លួនឲ្យ Rostiziano ស្ដាប់ហើយក៏និពន្ធជាសៀវភៅត្រូវបានគេដោះលែងចេញពីគុកឲ្យមានសេរីភាពឡើងវិញនៅក្នុងគ្រិស្តសករាជ1299អាណិច្ចកម្មនៅថ្ងៃទី8ខែមករាគ្រិស្តសករាជ1324នៅអាយុ70ឆ្នាំ